មហាបពិត តេខេណានុបទានដែលអាចធ្វើទៅដល់ញាតដែលចែកឋានទៅកាន់បរលោក បានទៅកើតក្នុងកំណើតជាបេតវិស័យកំណើតប្រែតហ្នឹង យើងចង់ឲ្យអឺទានរបស់យើងនឹងបានទៅដល់ពពុញាតទាំងឡាយនោះ ទាល់តែប្រកបទៅដោយអង្គ3។ ទី1 គឺតេខេណាយៈសម្បទាយៈ ដល់ព្រមដោយអ្នកមានសិលណា ដល់ព្រមដោយអ្នកមានសិល។ អ្នកមានសិលគឺសំដៅយកព្រះសង្ឃជាបឋមជាប្រធាន ហើយពាក្យថាសង្ឃមួយម៉ាត់ហ្នឹង យើងចែកទៅជាពីរពូណាទេណា។ ទី1 គឺសមតិសង្ឃ គឺបានដល់សង្ឃសប្ថ្ងៃនេះជាការបូសដោយ បើថាភិក្ខុក៏លោកបូសជាចតថកម្មវាចាចឹងទៅ ញតិចតថកម្មវាចា ហើយសាមណេរនឹងបួសក៏ដោយសារការសុំត្រៃសរណគម ហើយនឹងសមាទានរក្សានៅសិក្ខាបទ10 ឬក៏សិក្ខាបទទាំង30 ឬក៏លោកកវច្ចៈ49សិក្ខាបទ ហើយសិក្ខីយវត្ត75ទៀត អញ្ចឹងទៅជាសាមណេរហ្នឹង។ ហើយបាសកបាសិកាសីលវ័នសីលវតីនេះ គឺជាអ្នកមានសិល អ្នករក្សាឧបោសថសិល សិល8 អ្នករក្សានៃជាសិល សិល5ហ្នឹង យើងរាប់ចុះមកក្រោមអញ្ចឹងមកណាហ្នឹងហើយ។ ភិក្ខុលោកមានចតបារិសុទ្ធិសិល សិល4អញ្ចឹងទៅ មានការសង្រួម entry មានការអីទៀត មានការប្រើប្រាស់នៅបច្ច័យដោយបរិសុទ្ធចឹងទៅ ទៅជាបច្ចយៈសន្និសិទសិលចឹងទៅណា ការបរិសុទ្ធក្នុងការប្រើប្រាស់នៅបច្ច័យ4 អាហើយមានអីទៀត មានបាតិមោខសង្វរសិល ការដែលលោកសង្រួមក្នុងព្រះបាតិមោក ដែលត្រូវចនិច្ចការលោកសំដែងជារៀងរាល់កន្លះខែម្ដង នឹងថ្ងៃបោសតហ្នឹងចឹង។ ហើយនេះគឺជាអ្នកមានសិល។ ហើយសង្ឃមពុនោះទៀតគឺអរិយសង្ឃ។ អរិយសង្ឃយើងជ្រាបហើយ ដូចជាព្រះសរិបុត្រ ព្រះមោគលាន ព្រះអានន្ទ ព្រះវិបៈ ព្រះអាសជិ ព្រះអនុរុទ្ធ ព្រះកាសបៈ ព្រះឧបល័យ ច្រើនណាស់ សុទ្ធតែជាព្រះអរហន្តអាហ្នឹងចឹង។ ហើយកាលណាបើយើងធ្វើចំពោះទៀតខេណាយៈសម្បទាយៈណា យើងយើងបានយើងបានអង្គមួយ យើងបានអង្គមួយ ប៉ុន្តែយើងនឹងរាល់ថ្ងៃវាត្រឹមតែប៉ុណ្ណេះ ត្រឹមតែថាយើងវាចេះដឹងត្រង់ថាប្រសង់លោកដើរទៅមាត់ទលេ ដើរទៅផ្សារ ដើរទៅអីហ្នឹងវាយ៉ាងម៉េចដែរ យើងនឹងដឹងតែរឿងប៉ុណ្ណឹងណា យើងដឹងតែពីរឿងអញ្ចឹង។ តែត្រង់ដែលថាពាក្យថាសង្ឃដែលយើងលើកឡើងនេះ យើងអត់យល់ យើងអត់យល់ថាសង្ឃខៈមួយម៉ាត់ហ្នឹងបានដល់អី។ យើងយល់ហ្នឹង យល់តែត្រង់ទោស ទោសរបស់បុគ្គល ទោសរបស់លោកណាមួយចឹងទៅណា លោកនិមន្តទៅផ្សារ ទៅកន្លែងណាកន្លែងណីដែលជាទីមិនគូកោចទៅ យើងលើកយកតែរឿងប៉ុណ្ណឹងមក។ តែអារឿងដែលថាយើងត្រូវដោះខាត់យ៉ាងម៉េចឲ្យចិត្តរបស់យើងនឹងវាឈ្មោះត្រង់ចំពោះសង្ឃនោះ អត់ទេទេណា។ រាល់ថ្ងៃយើងធ្វើទានជាមួយនឹងសង្ឃ ឬមួយក៏យើងធ្វើទានជាមួយបុគ្គល ជាមួយសង្ឃ? ហេតុអីបានជាយើងធ្វើជាមួយសង្ឃ? ហេតុអី? សង្ឃជាស្រែបុណ្យហ្នឹងហើយ សង្ឃជាស្រែបុណ្យហើយ។ ណាមួយយើងមិនចង់ខាតលុយកាក់ប្រាក់កាសហ្នឹងឥតប្រយោជន៍ មែនចឹងទេញាតិញោម? ព្រោះលុយកាក់ដែលយើងរកបានមក យើងមិនចង់ខាតទៅឥតប្រយោជន៍ វាយើងធ្វើចំពោះបុគ្គល ហើយចំបុគ្គលនឹងឯងជាអ្នកទ្រុសិល ទានរបស់យើងនឹងបានទេ បានបរិបូរទេ? ហ្នឹងហើយ អត់បរិបូរទេ។ សូម្បីតែទានហ្នឹងថាឲ្យដល់ពពុញាតដែលទៅកើតក្នុងកំណើតជាប្រែតហ្នឹង ក៏វាអត់បានទៀត ព្រោះយើងធ្វើចំពោះអ្នកដែលអត់មានសិលហ្នឹងហើយ។ ហើយល្អណាស់ទៅដែលយើងលើកយកបញ្ហានឹងឯងទៅស៊ូនាំអីតាមវិទ្យុតាមអីហ្នឹង វាអត់ជាការល្អទេណាមួយ វាប៉ះពាល់ស្ថាប័នហ្នឹង ស្ថាប័នសំខាន់ណាស់ ប្រៀបដូចជាកណាត់សអញ្ចឹង ស្ថាប័នសង្ឃហ្នឹងណាញាតិញោមណា ហ្នឹងហើយប្រៀបដូចជាកណាត់សអញ្ចឹងបើយើងយកធូលីឬក៏ថាយកធ្យូងទៅគូសវះមួយបន្តិចនឹងឃើញស្នាមឲ្យកវាមនៅលើកណាត់សហ្នឹងមែនទេញាតិញោមនោះញាតិញោមដែលប្រើកណាត់សនេះជ្រាបហើយហ្នឹងហើយបើថាមានអាចសកោចអាចអីកើតនឹងកណាត់ហ្នឹងមួយបន្តិចទៅយើងមើលទៅកណាត់ហ្នឹងដូចសៅម៉ងដូចអាក្រក់ណាស់មែនទេញាតិញោមហ្នឹងហើយយ៉ាងណាមិញស្ថាប័នសង្ឃហ្នឹងដូចគ្នាហើយបើយើងយកទៅសាកស៊ូអីលោកចេះលោកចោះលោកល្មិចក៏លោកទៅវាជារឿងរបស់លោកមិនអញ្ចឹងឯទេណីនេះមិនមែនគ្រប់គ្រងបុគ្គលអាក្រក់ទេគ្រាន់តែចង់ជម្រាបដល់ញាតិញោមថាយើងយកពាក្យថាសង្ឃមួយម៉ាត់ទៅស៊ូថាសង្ឃដើរតាមមាត់ទន្លេមានសង្ឃឯណាដើរតាមមាត់ទន្លេមិនអញ្ចឹងឯទេណីហ្នឹងហើយសង្ឃដើរតាមមាត់ទន្លេអត់មានទេបុគ្គលហ្នឹងហើយរឿងនេះវាជារឿងបុគ្គលណាប៉ុន្តែយើងលើកឡើងមកអញ្ចឹងយើងស្មានតែយើងនៅវាក្រន់បើគឺវារឹងរិតទៅធ្វើឲ្យសទ្ធារបស់យើងនឹងវាលែងសូវមានការជ្រះថ្លាចំពោះសង្ឃទៅទៀតមែនឬមែនណាអ្នកនិយាយនឹងបានមកវត្តរាល់ថ្ងៃទេអ្នករិះគន់នឹងបានប្រកេនចង្ហាន់លោករាល់ថ្ងៃទេអត់ទេប្រសង់ដែលនិមន្តទៅដល់មុខផ្ទះហ្នឹងក៏ដាក់ចង្ហាន់លោករាល់ថ្ងៃទេអត់ទេអញ្ចឹងហើយយើងមើលលើកយើងលើកឡើងមកវាមិនមែនត្រឹមតែធ្វើឲ្យសទ្ធារបស់ខ្លួនឯងហ្នឹងរួញរាទៅទេវាធ្វើឲ្យអ្នកស្ដាប់ទូទៅគេយល់ថាអញ្ចឹងមែនខ្ញុំក៏ឃើញប្រសង់ទៅមាត់ទន្លេច្រើនអញ្ចឹងដែរចឹងទៅវាទៅជារឿងមាត់មួយតទៅមាត់ពីរមាត់3ចឹងទៅកូនចៅតូចតាចនឹងវាលឺម៉ែឪយាយវានិយាយចឹងទៅក៏រឹងរិតតែលែងចង់ធ្វើបន់ធ្វើទានហើយយើងកុំបន្ទោសណាយើងកុំបន្ទោសថាចៅអីវាមិនចេះធ្វើបន់ធ្វើទានអីវានៅក្បែរយាយវាស្ដាប់ដែរតាហ្នឹងហើយវាស្ដាប់ដែររឿងលោកក៏មិនអីអាម៉េចហ្នឹងបើយើងចង់និយាយរឿងលោកយើងលើកបីដាក់បីដកមកយើងជជែកគ្នាអំពីរឿងព្រះសិរីបុត្រព្រះមោគលានអីចឹងទៅកូនចៅវាលឺទៅអូជ្រះថ្លានឹងអរិយសង្ឃឬក៏សមតិសង្ឃអីយ៉ាងណាយ៉ាងណាវាជ្រះថ្លាអញ្ចឹងណានេះគ្រាន់តែជម្រាបឲ្យញាតិញោមនឹងបានជ្រាបថាស្ថាប័នមួយនេះគឺងាយណាស់ងាយរឿងជះនៅឥទ្ធិពលមិនល្អដល់សង្គមពុទ្ធបរិស័ទយើងហើយយើងក្នុងនាមជាពុទ្ធបរិស័ទម្នាក់ឈ្មោះថាជាអ្នកចូលទៅសម្លឹងបរតនត្រ័យឬក៏គិកាត់ចិត្តនឹងបរតនត្រ័យនឹងយើងត្រូវធ្វើយ៉ាងម៉េចជួយគ្នាជួយត្រួតត្រងគ្នាណាបើថាលោកខ្វះខាតអីយើងមកនិយាយប្រាប់លោកវត្តហ្នឹងមកកូនចាស់កូនចាស់ធ្វើអញ្ចឹងហ្នឹងគឺមិនជាទីជ្រះថ្លាដល់ពពុជនច្រើនព្រោះកូនចាស់និមន្តទៅក្នុងទីដែលជាទីអកោចរជាទីដែលមិនគូកោចរដូចជាកន្លែងផ្ទះស្ត្រីមេម៉ាយអីអញ្ចឹងឬក៏ថាអ្នកលក់ស្រាអ្នកលក់អីនេះកូនចាស់មិនគួរនឹងទៅដោយខ្លួនព្រះអង្គតល់អីទេណាអញ្ចឹងយើងមកដល់កន្លែងហើយយើងលើកឡើងសត្វតប៉ុស្វិទ្យុប្រហែលស្រុកព្រៃវែងហ្នឹងណាប្រហែលស្រុកញាតិញោមហ្នឹងហើយហើយយើងកុំថាវិទ្យុព្រៃវែងគេអត់ស្ដាប់គេស្ដាប់ហ្នឹងហើយគេស្ដាប់គេស្ដាប់ច្រើនណាស់ហ្នឹងហើយយើងអង្គុយនិយាយនៅក្នុងស្ទីឌីយ៉ូម្នាក់ឯងពីរបីនាក់ហ្នឹងយើងដឹងតែគ្នាប៉ុណ្ណឹងប៉ុន្តែអ្នកដែលគេបើកស្ដាប់ហ្នឹងមិនមែនតិចទេញាតិញោមទេហើយបើសិនណាជាយើងចូលមកសរសើរគុណព្រះសង្ឃវិញអាហ្នឹងល្អធ្វើឲ្យពុទ្ធបរិស័ទដទៃទៀតដែលទៅតែបើកទៅចំហ្នឹងគឺអូឧបាសិកាបាសកគាត់ចេះធัวអាគាត់សរសើរគុណព្រះសង្ឃពធัวពពុទ្ធអីអញ្ចឹងច្រើនណាស់ហ្នឹងហើយហើយយើងស្រាប់តែដាក់ទៅម៉ែហើយហ្នឹងហើយលេងតែលោកអញ្ចេះលោកអញ្ចោះអីហើយពាក្យស៊ូហ្នឹងជាប់ទៅដោយពាក្យថាសង្ឃទៀតហ្នឹងហើយព្រះសង្ឃហ្នឹងអញ្ចឹងណាញាតិញោមហ្នឹងហើយអាហ្នឹងគ្រាន់តែជម្រាបដល់ញាតិញោមផ្សេងផ្សេងទៀតហើយធัวហ្នឹងឮតាមវិទ្យុហើយហើយញោមណាដែលតែងស៊ូអញ្ចឹងគាត់ឮថ្ងៃណាមួយមិនខានទេចង់ឲ្យគាត់ឮហ្នឹងឲ្យគាត់ដឹងណាតិចទៅគាត់ដឹងខ្លួនគាត់ថាគាត់កំពុងធ្វើអីហ្នឹងហើយកំពុងតែញ៉ាំងពុទ្ធសាសនាឲ្យរីកចម្រើនឬក៏ឲ្យធ្លាក់ចុះហ្នឹងចឹងទៀតហើយ អង្គទី2និយាយពីអង្គទី2គឺអីគេញាតិញោមទាយិកាណាំងឧទ្ទិសសេនៈទាយុជាញាតិនឹងឯងបានឧទ្ទិសនៅចំណែកបុណ្យឲ្យណាយើងក៏ឧទ្ទិសឲ្យលោកគ្រូអាដាមមុំឆៃនឹងគាត់បាននាំញាតិញោមឧទ្ទិសមិញយ៉ាងច្រើនណាទេវាកិនថ្វានឹងក៏បានឧទ្ទិសហើយអីទាំងណូញាតិណាំងនឹងក៏ឧទ្ទិសហើយហើយអីទៀតបុណ្យទានដែលខ្ញុំធ្វើហើយនឹងក៏ជាពាក្យឧទ្ទិសនឹងដែរណាជាពាក្យការមែនប៉ុន្តែជាការឧទ្ទិសដែរអាហ្នឹងយើងកុំភ្លេចរឿងឧទ្ទិសនឹងកុំភ្លេចឲ្យសោះហើយមួយទៀតគឺបេតានំអត្តណោអនុមោទនេនៈប្រែតជាញាតិនឹងបានមកអនុមោទនាដោយខ្លួនឯងមែនទេអត់មានដូចមនុស្សយើងទេយើងចង់ទៅផ្សារអីដូចលោកយាយសីលវតីគាត់ត្រូវការអីពីផ្សារដើម្បីយកមកធ្វើចង្ហាន់កេនលោកអីបើថាលោកយាយឯងទៅផ្សារហ្នឹងហើយខ្ញុំទៅផ្សារអញ្ចឹងខ្ញុំសូមជួយផ្ញើទិញតកូនឲ្យខ្ញុំផងណាយើងឲ្យ500ទៅទិញតកូនមួយបាច់មកយើងផ្ញើគ្នាអញ្ចឹងបានមែនទេហ្នឹងយើងជាមនុស្សតែប្រែតអត់ទេណាអត់មានប្រើនរណាទេទាល់តែមកខ្លួនឯងនឹងឯងបានជាមានបាលីថាអត្តណោណាបេតានំអត្តណោអនុមោទនេនៈអនុមោទនេនៈហ្នឹងគឺថាបេតានំគឺបានដល់ញាតិទាំងឡាយញាតិទាំងឡាយហ្នឹងគឺថាក្នុងសង្សារវដ្តក៏បានញាតិកាទាំង7សដានក៏បានញាតិអីទៀតញាតិញោមណាញាតិច្រើនណាស់ហើយយប់មិញក៏បានបញ្ជាក់អំពីរឿងច្រូចទឹកមាន4យ៉ាងមិនលើកឡើងមកក្នុងពេលហ្នឹងទេព្រោះខ្លាចលោកតាឡើយហ្នឹងគាត់ប្រឈប់ណាព្រោះម៉ោង9ឥឡូវហើយម៉ោង8:56ហើយណាម៉ោងអាត្មាហ្នឹងសេរីតាមម៉ោងវិទ្យុព្រៃវែងទេហើយម៉ោងញាតិញោមទៀតមិនដឹងជាយ៉ាងណាទេណាហ្នឹងហើយហើយយើងច្រូចទឹកហ្នឹងគឺច្រូចចឹងទៅហ្នឹងហើយបើតាមប្រវត្តិរបស់ព្រះបាទពំពិសាគាត់មានទឹកអញ្ចឹងទឹកសុទ្ធអញ្ចឹងក៏បានដែរហើយយើងហៅតាមបាលីថាទឹកតក្ខណោតុគាត់ច្រូចដាក់លើព្រះហស្ថខាងស្ដាំរបស់ព្រះសម្មាសម្ពុទ្ធគាត់ច្រូចអញ្ចឹងទៅអាទឹកតក្ខណោតុរបស់គាត់នឹងវាហៀពីប្របាទព្រះអង្គហ្នឹងទៅដល់ផែនដីស្រក់ចុះទៅប៉ះដីហ្នឹងណាដល់គ្រាន់តែមកស្រក់ចុះទៅច្រូចអញ្ចឹងទៅផែនដីទាំងមូលហ្នឹងញាតិញោមស្រាប់តែកម្រើក្រំពើកញាប់ញ័រកក្រឹកកក្រែងទៅហើយជាមួយគាត់ជាមួយគ្នានឹងដែលគាត់ច្រូចទឹកតក្ខណោតុទៅលើពហោះស្ដាំរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគាត់ក៏ពោលពាក្យវាចាថាដីនៅកន្លែងវេលវ័នទាំងអស់ហ្នឹងគាត់សូមថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដែលមានព្រះភិក្ខុសង្ឃជាបរិវារគាត់ពោលអញ្ចឹងផែនដីកម្រើកញាប់ញ័រហាក់បីដូចជាទទួលត្រេកអរផែនដីធម្មតាអត់មានវិញ្ញាណទេណាញាតិញោមណាហ្នឹងហើយអត់មានទេប៉ុន្តែហេតុអីបានជាផែនដីវាកម្រើកញាប់ញ័រហាក់ដូចជាទទួលអបអរសាទរចំពោះព្រះរាជាដែរហេតុអីញាតិញោមចាលណាមើលហេតុអីដោយសារបុណ្យរបស់ព្រះរាជានឹងច្រើនក្រៃលែងហើយណាមួយព្រះសម្មាសម្ពុទ្ធទើបតែបានត្រាស់ដឹងថ្មីថ្មីផងហើយភិក្ខុសង្ឃដែលព្រះអង្គស្ដេចនាំទៅនេះគឺបញ្ចវគិទាំង5អង្គហើយមិត្តសម្លាញ់របស់ព្រះយសនេះទាំង56អង្គនេះហើយមានទាំងពូជដិលដែលមានទិដ្ឋិរឹងត្អឹងតែព្រះអង្គប្រោះបានសម្ដែងនៅបាដិហាច្រើនដើម្បីឲ្យឲ្យពូជដិលនឹងឯងបានសម្រេចមគ្គផលហើយនាំចូលទៅកាន់នគររាជក្រឹសហើយសុទ្ធតែជាអរិយសង្ឃញាតិញោមចាលណាមើលទៀតហើយទានដែលគាត់បានធ្វើនឹងចំទេចំចំពោះសង្ឃទេគាត់មានគិតពីរឿងលោកណាដើរតាមមាត់ទន្លេលោកណាដើរទៅផ្សារអីដែរអត់ទេគាត់គិតថាសង្ឃទាំងពីរពួកនេះឯងណាដែលសំខាន់សម្រាប់យើងធ្វើបុណ្យធ្វើទានហ្នឹងចឹងអាហ្នឹងការដែលយើងច្រូចទឹកហ្នឹងហើយសម័យកាលនោះឯងព្រះពុទ្ធព្រះអង្គសម្ដែងរិទ្ធឲ្យព្រះបាទពំពិសាបាទពំពិសាហ្នឹងមើលឃើញប្រែតដែលជាពពុញាតហើយកាលមុនសម្ដែងហើយរឿងប្រែតហ្នឹងច្រើនណាស់ហើយខ្សែអត់ចាក់ព្រឹកហ្នឹងក៏រឿងប្រែតមកកណោញាតិញោមហ្នឹងហើយនៅមានរឿងប្រែតប្លែកប៉ុន្តែភាកច្រើនលើកថាពីរឿងញាតប្របាទពំពិសានឹងឯងមកជាតិលហីកមកជាភ័ស្តុតាងណាដើម្បីឲ្យញាតិញោមបានជ្រាបបានដឹង ហើយយើងក៏កុំមានទិដ្ឋិណាកុំមានទិដ្ឋិថាណែញាតិទាំងឡាយរបស់យើងស្វាមីឬក៏ពុកម្ដាយរបស់យើងស្លាប់ទៅហើយសត្វទៅកើតជាប្រែតកុំយល់អញ្ចឹងហ្នឹងហើយកុំយល់អញ្ចឹងឲ្យសោះហើយព្រះពុទ្ធព្រះអង្គអត់ជាកទេទៀតអត់ជាកថាណែឪរបស់អ្នកឯងស្លាប់ទៅហើយទៅកើតជាប្រែតអញ្ចេះមួយចុះមួយព្រះអង្គអាចដើម្បីព្យាករបានដោយសារព្រះអង្គមាននៅពោធិញ្ញាណណាទៀតណាមាននៅសព្វញ្ញុត្តញ្ញាណប៉ុន្តែយើងអត់អាចជាកបានទេប៉ុន្តែគ្រាន់តែកុំឲ្យយើងនឹងយល់ថាអញ្ចឹងម៉ែឪខ្ញុំកណាសុទ្ធតែស្លាប់ទៅកើតជាប្រែតអញ្ចឹងហ៎ដែលយើងធ្វើតេកណានុប្រទាននឹងឲ្យប្រែតអញ្ចឹងមានន័យថាម៉ែឪខ្ញុំកណាស្លាប់ទៅកើតជាប្រែតអញ្ចឹងហ៎មិនមែនទេជូនទៅគាត់ទៅកើតជាទេវតាបាត់ហើយសោយសម្បត្តិជាទឹកក្នុងសុគតិស៊ូទេវលោកបាត់ទៅហើយហ្នឹងហើយស៊ូតាលោកអម្ចាគង់នឹងក៏ដឹងហើយថាយ៉ាងម៉េចនោះហ្នឹងតែដែលយើងធ្វើតេកណានុប្រទានហ្នឹងគឺធ្វើដើម្បីការពារមែនអញ្ចឹងទេញាតិញោមយើងប្រើពាក្យថាប្រសិនបើនឹងសម្ដេចព្រះសង្ឃរាជជួនណាតហ្នឹងលោកឲ្យប្រើពាក្យថាប្រសិនបើប្រសិនបើម៉ែឪយើងគាត់ស្លាប់ទៅដោយអកតិឯណានៃមួយណាហ្នឹងហើយព្រោះនៅក្នុងបៃដកខ្មែរយើងលេខ28ញាតិញោមមើលទៅរឿងអកុសលតូចមួយវាអាចចូលទៅជ្រែកកុសលដ៏ធំធេងបានក្នុងពេលដែលមរណាសន្នជីវ័នចូលមកដល់ពេលដែលរៀបនឹងដាច់ខ្យល់ស្លាប់ហ្នឹងណាអាចទៀតអាចថាអកុសលតូចមួយទេធ្លាប់សម្លាប់មូសតូចមួយទេតែយើងធ្លាប់ធ្វើបុណ្យកឋិនច្រើនរួយវត្តណាកាលដែលយើងនៅរស់ដល់តែហេបនឹងស្លាប់ស្រាប់តែអកុសលកម្មសម្រាប់មូសមួយហ្នឹងដែលយើងគិតថាតូចតាចហ្នឹងវាមានឱកាសឲ្យផលមុនទៀតទៅនិមិត្តឃើញមូសនឹងស្លាប់ដោយសារយើងអុចណាយើងដុតក្នុងមុងងាប់មូសនឹងបកាច់ត្រាល់នៅមុខហ្នឹងឃើញមូសអញ្ចឹងទៅដាច់ខ្យល់ខ្លួនឯងនឹងស្លាប់ទៅក៏ទៅកើតជាមូសហើយក៏ទៅចូលមុងគេអញ្ចឹងទៅគេក៏វាយអញ្ចឹងឯងផ្ទះផាំងផាំងនឹងស្លាប់ភ្លាមក៏ទៅកើតមូសទៀតទៅហើយប្រមាណរួយពាន់ដងអស់កម្មហ្នឹងអញ្ចឹងក៏ទៅតាមហ្នឹងទៅណាណាលោកតាលើយណាហ្នឹងហើយណាហ្នឹងអញ្ចឹងក៏យើងកុំមានការយល់ថាអញ្ចឹងបានដីថាម៉ែឪខ្ញុំកណាស្លាប់ទៅសុទ្ធតែកើតទៅកំជាមូសឬក៏ជាប្រែតអញ្ចឹងហ៎មិនមែនទេតែដែលយើងធ្វើហ្នឹងធ្វើដើម្បីអីញាតិញោមដើម្បីការពារបើសិនជាគាត់បានទៅកើតដោយអកតិឯណានៃមួយហ្នឹងសូមឲ្យផលនៃតេកណានុប្រទានហ្នឹងបានសម្រេចដល់គាត់មិនអញ្ចឹងទេទៀតអីតែប្រសិនបើមួយយ៉ាងទៀតប្រសិនបើគាត់មិនបានទៅកើតក្នុងកន្លែងនោះទេគាត់ទៅកើតឯនោះគាត់សោយផលនោះតែតេកណានុប្រទានហ្នឹងឧទ្ទិសឲ្យដល់ញាតិទាំង7សន្តានឬក៏ថាញាតិក្នុងសង្សារវដ្តមែនអញ្ចឹងទេញាតិញោមយើងអាចការពារថាកុំឲ្យទៅកើតជាប្រែតបានទេយើងការពារខ្លួនឯងពីឥឡូវនឹងបានទេយើងចេះតែបដិញ្ញាបានហើយថាការពារមិនឲ្យទៅប្រែតហើយចុះបើផលកម្មវាត្រូវហុចឲ្យអញ្ចឹងយើងទៅតវ៉ាជាមួយនរណាទៅតឡាការហ៎ហើយចុះបើតឡាការដូចដែលសំដែងពីខាងដើមមកអញ្ចឹងទៅរួចទេតឡាការលេងយុទ្ធធម៌អីអញ្ចឹងទៅមិនរួចទេហ្នឹងហើយអញ្ចឹងយើងការពារហ្នឹងកន្លែងហ្នឹងណាទៀតណាហើយយល់ដែរញោមម្ចាស់សំណួរយល់បានណាហ្នឹងហើយមិនមែនសុទ្ធតែទៅជាប្រែទេហ្នឹងហើយប៉ុណ្ណឹងចុះណាញាតិញោមយើងនៅមានកិច្ចពិធីច្រើនប្រហែល9 4នាទីហើយហ្នឹងហើយសូមប្រម៉ែប្រមុំពោតផ្ដុំប្រមូលបុណ្យកុសលញាតិញោមទាំងអស់ដែលបានធ្វើឡើងក្នុងថ្ងៃនេះដើម្បីឧទ្ទិសដល់បុព្វការីជនដែលបានអនិច្ចកម្មទៅហើយសូមឲ្យលោកទាំងឡាយនឹងឯងបានអនុមោទនាជ្រះថ្លាយ៉ាងវិញទៀតក៏សូមជូនបុណ្យកុសលញោមញាតិពុទ្ធបរិស័ទសូមឲ្យបានសម្រេចនៅបុណ្យកុសលហ្នឹងស្មើគ្នាអនាគតទៅក៏សូមឲ្យបានត្រាស់ដឹងនៅសច្ចធម៌នៃព្រះសម្មាសម្ពុទ្ធកំបីអខានឡើយសូមអនុមោទនាហើយការសម្ដែងធម៌ទេសនារបស់អាត្មាភាពសូមគូនៅពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំង